បាទជំរាបសួរម៉ែបងប្អូនទាំងអស់ក្នុងបណ្ដាញសង្គម Facebook ហើយក៏តែងតែតាមដាននៅ page ពុភីសំដែងបាទបាទបន្ទាប់ពីការចិញ្ចឹមបង្កងខ្ញុំមានក្តីសម័យមួយបងប្អូនបាទបើសិនជាខ្ញុំធ្វើកើតហើយខ្ញុំពង្រីកបាន3ទៅ4ហាត់បាទខ្ញុំចង់ឲ្យការចិញ្ចឹមបង្កងរបស់ខ្ញុំកើតទៅជាទេសចរកសិកម្មនៅលើផ្ទៃដី3ទៅ4ហាត់បាទខ្ញុំធ្វើឲ្យមានរីសតកាហ្វេមានសត្វផ្សេងផ្សេងសម្រាប់ឲ្យកូនក្មេងមើលលំហែកាយពេលល្ងាចពេលថ្ងៃសៅរ៍អាទិត្យសម្រាប់ពីការងារហើយមួយវិញទៀតនៅខាងមុខកន្លែងរបស់ខ្ញុំខ្ញុំនឹងធ្វើតូបឲ្យបងប្អូនលក់ដោយមិនយកប្រាក់បាទដើម្បីឲ្យគាត់មានចំណូលទៅក្នុងក្រុមគ្រួសាររបស់គាត់ចំណែកនេះគឺយើងបានជួយទៅដល់រាជរដ្ឋាភិបាលដែរបាទអានេះក្នុងក្តីសម័យរបស់ខ្ញុំទេបងប្អូនមិនមែនជាការពិតទេប៉ុន្តែអ្វីដែលខ្ញុំកំពុងតែគិតរាល់ថ្ងៃគឺខ្ញុំចង់បានអញ្ចឹងដើម្បីឲ្យប្រជាជនយើងមកលក់ឲ្យគាត់រកចំណូលបានទៅក្នុងគ្រួសាររបស់គាត់ទី1ទី2យើងអាចនឹងធ្វើឲ្យបរទេសគេដឹងថាខ្មែរយើងធ្វើបានចិញ្ចឹមបកងកើតដូចគេចិញ្ចឹមត្រីកើតដូចគេមិនមែនដូចអ្នកខ្លះថាខ្មែរនៅចាំស៊ីតែរបស់គេមិនធ្វើអីបាទហើយមួយទៀតអ្នកខ្លះថាខ្ជិលហើយបានក្រមានអ្នកខ្លះបញ្ចេញមតិនៅក្នុងបណ្ដាញសង្គម Facebook បែបនេះប៉ុន្តែខ្ញុំសូមផ្ដាំទៅអ្នកដែលនិយាយថាអ្នកក្រនឹងខ្ជិលខុសហើយការពិតបងប្អូនអ្នកក្រនេះហើយដែលលំបាកជាងអ្នកមានឆ្ងាយណាស់សំណង់ក៏ធ្វើស៊ីឈ្នួលគេសពបែបយ៉ាងមិនថាយប់មិនថាថ្ងៃទេមានអ្នកខ្លះទៅរើសអេតចាយទាំងយប់ទាំងអាទិត្យក៏មានដែរដោយសារតែក្រពះបាទអ្នកក្រមិនមែនមិនមានការតស៊ូទេប៉ុន្តែធ្វើម៉េចគ្នាវាគ្មានដើមទុនគ្នាវាអត់មានអ្វីសោះយកទៅធ្វើដោយអស់លោកអ្នកមានវីដេអូនេះមានតែប៉ុណ្ណឹងទៅចោះបាទសូមអរគុណសូមគោរពលា សហការឧបត្ថម្ភធំដោយទឹកអប់ប្រេនយ៉ារ៉ាជាប្រភេទទឹកអប់ក្រអូបជាប់24ម៉ោងយ៉ារ៉ាជាទីទុកចិត្តរបស់លោកអ្នកយ៉ារ៉ាមានចំណុះ100 ml យ៉ារ៉ានាំចូលផ្ដាច់មុខពីប្រទេសអារ៉ាប់។